របៀបខសាច់ជ្រូកជើងមាន់ទំពាំងធ្វើរបៀបបែបនេះគឺធ្វើឲ្យខរបស់បងប្អូនគឺមានរសជាតិឆ្ងាញ់ខ្លាំងមែនទែនតោះបងប្អូនដើម្បីកុំឲ្យខាតពេលយូរនេះខ្ញុំសូមបង្ហាញពីរបៀបធ្វើរបស់នេះខ្ញុំហើយនេះគឺជាគ្រឿងផ្សំមានដូចជាត្រពាំងសាច់ជ្រូក3ជាន់ជើងមាន់ពងមាន់ឬក៏ពងទាចាស្ករក្រហមខ្ទឹមសម្រេចផ្កាច័ន្ទហើយនិងឈើអែមទីដំបូងនេះខ្ញុំយកស្ករក្រហមនឹងទៅកម្លោចឲ្យរៀងឡើងពងអង្ក្រងចាហើយជាមួយនឹងស្ករក្រហមនេះផងដែរនេះខ្ញុំចារជាមួយនឹងស្ករត្នោតបងប្អូនគឺថាអូឈ្ងុយខ្លាំងមែនទែនហើយចំពោះខមួយមុខនេះផងដែរចាបងប្អូនត្រូវចម្អិនជាមួយនឹងស្ករត្នោតគឺវាធ្វើឲ្យខរបស់បងប្អូនមានអូជីរសកាន់តែឈ្ងុយឆ្ងាញ់មែនទែនចានិយាយទៅគឺឆ្ងាញ់ជាងស្ករសបងប្អូនបន្ទាប់ពីស្ករក្រហមយើងបានឡើងឈ្ងុយល្អហើយចានេះខ្ញុំបន្ថែមជាមួយនឹងម្រេចហើយនិងខ្ទឹមសផ្កាច័ន្ទហើយនិងឈើអែមចាខ្ទឹមសហើយនិងម្រេចបងប្អូនត្រូវបុកឲ្យម៉ត់សិនណាទើបយើងយកទៅកម្លោចជាមួយនឹងស្ករត្នោតនៅពេលដែលស្ករត្នោតរបស់យើងបានឡើងពុះបែបនឹងហើយចានេះខ្ញុំបន្ថែមជាមួយនឹងទឹកត្រីបន្តិចចាហើយបងប្អូនអាចបន្ថែមជាមួយនឹងប្រេងខ្យងបន្តិចផងដែរចាចំពោះប្រេងខ្យងបើសិនជាបងប្អូនមិនចូលចិត្តទេបងប្អូនចាំបាច់ដាក់ក៏បានដែរតែដល់ឡែកបងប្អូនប្រើជាមួយនឹងប្រេងខ្យងធ្វើឲ្យខរបស់បងប្អូនគឺតែកាន់តែមានរសជាតិរសកាន់តែឈ្ងុយឆ្ងាញ់ចាឥឡូវនេះខ្ញុំបន្ថែមជាមួយនឹងប៊ីចេងចាបើសិនជាបងប្អូនអត់មានបងប្អូនអាចបន្ថែមជាមួយនឹងរ៉ូឌីក៏បានដែរចាហើយអ្វីដែលជាពិសេសហើយបងប្អូនអាចបន្ថែមជាមួយនឹងទឹកស៊ីអ៊ីវខ្មៅនេះផងដែរចាគឺធ្វើឲ្យខរបស់បងប្អូនគឺមានពណ៌កាន់តែចាដិតបានល្អចាហើយអ្វីដែលពិសេសនោះគឺជួយឲ្យសាច់របស់បងប្អូនឡើងពណ៌ក្រហមបន្ទាប់ពីយើងបានកូរគ្រឿងរួចរាល់ហើយចាបងប្អូនអាចបន្ថែមជាមួយនឹងសាច់ជ្រូកចំពោះសាច់ជ្រូកបងប្អូនត្រូវចម្អិនឲ្យរៀងបានឆ្អិនបន្តិចសិនទើបយើងអាចដាក់ជាមួយនឹងជើងមាន់បានចាចំពោះជើងមាន់បងប្អូនមិនចាំបាច់ដាក់ក៏បានដែរតាមចំណង់ចំណូលចិត្តបងប្អូនណាតែដល់ឡែកនេះខ្ញុំចង់ញ៉ាំជើងមាន់ក៏នេះខ្ញុំដាក់ទៅចាហើយជើងមាន់នេះផងដែរគឺឆាប់ផុយដែរផងកន្លែងហ្នឹងនេះខ្ញុំសូមបញ្ជាក់បន្តិចបងប្អូនកុំតន់អាលចាក់ទឹកភ្លាមចាបងប្អូនត្រូវរំងាស់សាច់ហ្នឹងឲ្យបានឡើងផុយសិនហើយក្រហមបានល្អសិនណាទើបយើងអាចបន្ថែមជាមួយនឹងទឹកបានធ្វើបែបនេះទី1គឺធ្វើឲ្យសាច់បងប្អូនទី1គឺឆាប់ផុយហើយទី2ទៀតគឺវាធ្វើឲ្យពណ៌របស់ខបងប្អូនគឺបានដិតល្អចាបន្ទាប់ពីបានសាច់នឹងឆ្អិនល្អហើយបងប្អូនអាចបន្ថែមជាមួយនឹងត្រពាំងបានហើយនឹងពងមាន់ខ្ញុំបន្ថែមត្រពាំងនឹងចុងក្រោយគេដោយសារតែត្រពាំងនឹងគឺវាផុយស្រាប់ហើយបងប្អូនអញ្ចឹងហើយគឺនេះខ្ញុំបន្ថែមចុងក្រោយគេតែដល់ឡែកបើសិនជាត្រពាំងរបស់បងប្អូននៅរឹងចាមិនទាន់ផុយទេត្រូវតែរំងាស់ត្រពាំងនឹងជាមួយនឹងសាច់ហើយនឹងជើងមាន់មុនណាចាឥឡូវនៅពេលដែលត្រពាំងហើយនឹងសាច់នឹងបានផុយល្អហើយចានេះខ្ញុំបន្ថែមជាមួយនឹងទឹកចាហើយចំពោះរសជាតិវិញបងប្អូនអាចលៃលកទៅតាមចំណង់ចំណូលចិត្តផ្អែមប្រៃប៉ុណ្ណាបងប្អូនលៃលកទៅតាមនឹងណាហើយចំពោះខភាគច្រើនគឺគេញ៉ាំរៀងរសជាតិរៀងផ្អែមបន្តិចណាបងប្អូនចាឲ្យរៀងដិតបន្តិចដែរចាតែដល់ឡែកអ្នកខ្លះក៏មិនចូលចិត្តជាផ្អែមប៉ុន្មានទេអញ្ចឹងបងប្អូនត្រូវលៃទៅតាមនឹងណាចាហើយវីដេអូនេះគឺមានតែប៉ុណ្្នឹងទេអរគុណបងប្អូនសម្រាប់ការតាមដានវីដេអូមួយនេះផងដែរបើសិនជាបងប្អូនពេញចិត្តនៅវីដេអូមួយនេះកុំភ្លេចជួយ like និង share ជាការលើកទឹកចិត្តមួយផងដែរចាអរគុណច្រើនបងប្អូនហើយជូនពរបងប្អូនសុខសប្បាយទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយៗទៀតសូមជម្រាបលាបាយបាយ